สุดท้ายพวกมาของโอนในตักใดสับสมโบคมสันดานไข่กระเจจะต้องจะมือนั่งกาปราบปรามหลุดพอดบอกรมุนวีเคสันในขนมชนามปีปอนมาไฟปรามนี้บางโอนสังเกตมือเจ้าได้ในขนมวิดีโอได้ยืงเจ้าบ้านยืงย่อมเจ้าหมกทอดตัวในดำบอลนี่คือดำบอลได้ประเภทใดคือออนเมนเทนปันตายบางโอนสังเกตมือจะต้องจะมือนั่งกาเจนจังเก้าดำน้ำจันตีในขนมดำบอลนี้เป็นเจ้าพงได้จำการนี่คือกอดอัดจำรูเต้กอดบังบ่มปอนใบทอมจีดบังบ่มปอนโยตายมาดองปันตายเจ้าสไลด์บ่มปอนเขินในขนมคายปีนั้นกอดบานผมโมพอลมาประดาเฮ้ยนี่มาจากเก้าเมืองเลือบ่มปอนมือจ้าอันเมนเทนหอบมาจากเก้านึงมั้ยดอกมันครับมาเพยปรามกรอบปันใต้เหม็นมาจากเก้าด้วยบางปอนคือขนมเมย์นั่งปีจังเก้าใบจังเก้าบางปอนด้วยเคยนี่ปีจังเก้าจอบคนนี้บางปอนนี่จังเก้าเสียงติดให้บางปอนเคยเนี่ยไปเชิญมาจากเก้าเราออกแบบนี้บางปอนเวอัดเกรียมบางปอนนะอันนั้นเมย์ขังเลือไอ้นั่งด้วยนี่แต่ซาวิดีโอยมเหม็นทอตามดามพี่ดามใจเลยดอกปุ่มไม้บางปอนดิเนี่ยบางปอนมือเติมเมย์ขนาดนี้คือวิจัยจีนแหละขณะจะเก้าทำตรงแดงเลือดคอมแหละลักนี่บางคนเนี่ยพลายนั่งวิตุนตูแหละมาดอกđầyแต่ฮะเอ้ยเนี่ยแต่ตัวอย่างเหมือนนั่งคนเพียบกรอบไอ้คือวิทลาหรออัศวินสนามไอ้ขมายเลยแล้วยังกลมนี่ยังทอตะดามเสียงจิตนี่ประเภทmột phây muối bông ônประเภทmột phây muối và đây bông ôn mới tại tôi mới nâng ca thọt chạy slide bông ôn nhầm thọt nắng càng lớn nắng miền bọc không mồm bông ôn được rồi nhé lấy dương thọt nắng mến thọt tập slide đấy bông ôn cứ dương thọt cho đèn bọc mồm này một đồ và chạy tại tôi mới nâng ca cho chó bông ôn mới cứ bị chân cái đăng bán đấy bông ôn một phây muối bị chân toàn một phây bay đá nơi nông ở đời cao cho nam pipon mà phây pram ní cái đôi mê hàng lừa ấy nó bông bồn cái phây mùi lấy dương đào xình chiết nó cho khiến tam đâu mà bồn dương mền thọ tầm đam đấy được chẹn nơi nông video đi bông bồn đi chân chỉ cao mà lo sạch bãi này này bông bồn khơi nhé bật sắt phép đã tôi chỉ mới nâng đầm bon đây đài không à rồi có sọt sao chi chiết dương cầm rót phơi ban phò lõ nè bàn tay chẹt sài bông bồnสังเกตมือนี่วิchânยังcao bạnยังmình xuống để xa mê bên đây hàng lứa hay bông bồn mẹ ta màจะcao nữa thì cứ vì lẽ mê chởn men tên chân chỉ lẽ khả năngจะcao bạn này mê cái này lấy dương thọ tới đam to tiệt cầm ao ô bả lai phê dúนี่บองปนมาจากเก้าวิจัยบานจราเมนเทนเนี่ยโดยนี้จะเก้าประมวลเปิลกรอบบุญกรอบก็มีจะเก้าเรียกบางบนเนี่ยบาจะเก้าเละเมย์นี่với lần samสกรอบไปดังบางบนเนี่ยเคยเนี่ยแล้วยังเพื่อหลังน้าเติมปะโต้ทอดดามซิงกินเนี่ยนี่บางคนขณะวิ่งเคยหลังกระดังได้มาดองมันจะกากัดโตได้บางคนวิดีโอยังถอดไปเว้งโดยบางคนดังสาบหายแต่โตอยู่มือนั่งคนเพียบเปิดพอลในจังเมย์ด้วยขี้เหนียวอยู่มือยังสูงในจังเมย์ซามาเนี่ยวิ่งปลื้มวิ่งอย่างจันขี้เหนียวอย่างปะสูงในจังเมย์ติ๊กโดยดามขณะไอ้จังเมย์ด้วยขี้เหนียววิ่งchânจะก้าวไปด้วยบางคนนั่นเลือแล้วvề chân mạo ban là o bắn đi được đam khăn hay này mong ổn khởi nhé tạm hàng cào khăn non ấy đam khăn nó ngay vậy đó đây chặt vào đam lên mà đông lên chân mập hơi sam còn miên đấy bọn nó chân trơn nè bật chạy đai ca bị chân nam cả lóng phát tới cứ con ọt ban thò đấy bị đầm nắm vai chân tì bỏ cọt គាត់បានផលស្ដួចស្ដើងសឹងតែអត់រួចថ្លៃឆ្នាំបាញ់
បងសុំសួរសង្ខេបពីឆ្នាំទៅហើយឆ្នាំហ្នឹងវាខុសគ្នាច្រើនណាស់ឆ្នាំទៅខុសគ្នាច្រើនឆ្នាំទៅក្រៀមអស់មានចេញក្តាប់ផងអូឆ្នាំទៅក្រៀមអស់តែខ្ញុំមើលគឺតែហ្នឹង3ខប់4ខប់ហ្នឹងហើយវានៅក្នុងមានក្បាលរួយវាលោតតទៀតមើលនេះដូចដើមនៅខាងនោះហើយហ្នឹងចេញគេមើលខ្ញុំស៊ូមខ្យល់មកចកោមបងប្អូនឃើញទេយើងមិនថតតាមដើមអាហ្នឹងការឈ្មោលទេណាហ្នឹងហើយតែវាក្តាប់ចេញមកឥឡូវយើងបន្តដំណើរទៅថតដើមផ្សេងទៀតសារខាងបច្ចេកទេសកំពុងតែបញ្យល់តាក់ទងជាមួយនឹងលំអិតអំពីការថែទាំនេះបងប្អូនដើមផ្សេងទៀតនេះដើមក្រោយខ្នងអីហ្នឹងដូចគ្នាណាយើងមិនមែនថតតាមដើមពីដើមទេវាចេញចកោមដើមដួលទេបងប្អូនដើមដួលបាក់ប៉ុន្តែវាបន្ទាប់ពីងើបមកវិញហ្នឹងយើងដាក់ថ្នាំទៅដូចវាត្រូវធាតវាចេញបានដូចនៅក្នុងវីដេអូដែរបងប្អូនបានឃើញនេះបងប្អូនយ៉ាងហោចណាស់ខំតែចកោម4គ្រាប់5គ្រាប់2គ្រាប់នេះវាអត់ចោលមែនណាបើសិនជាបងប្អូនមានបញ្ហាតាក់ទងជាមួយនឹងដំណាំចន្ទទីចេញក្តាប់មកហើយប៉ុន្តែក្តាប់ហ្នឹងវាខ្មៅទៅវិញឬអត់ចេញក្តាប់តែម្ដងពាក់ព័ន្ធជាមួយនឹងបញ្ហាដំណាំស្វាយចន្ទទីរបស់បងប្អូនជាក់ស្ដែងបងប្អូនឃើញដើមដែលខ្ញុំកំពុងតែថតបងប្អូនមើលពីចម្ងាយគឺអត់ឃើញក្តាប់ទេប៉ុន្តែជាក់ស្ដែងវាចាប់ដើមលោតតែបងប្អូននេះសិតតែក្បាលរួយច្រើនប៉ុន្តែក៏មានមែកខ្លះក៏វាចេញមកហូរហាយដែរក្នុងដើមតែមួយហ្នឹងនៅក្នុងខែ2នេះដូចមានខ្យល់ផងបងប្អូនមើលនៅក្នុងវីដេអូគឺខ្យល់បក់រវិចយើងមើលមែកស្វាយទៅដឹងបងប្អូនឥឡូវយើងទៅថតដើមផ្សេងទៀតដើម្បីចែកម្លែកដល់ពុកម៉ែបងប្អូនជាក់ស្ដែងវាចេញជាចកោមជាក់ស្ដែងយើងមើលចកោមនេះគឺវាជ្រុះអស់ខ្លះហើយគេប្រមូលផលមកបដាហើយនេះបងប្អូនណាមែកខ្នងអីហ្នឹងពាក់ព័ន្ធជាមួយនឹងបញ្ហាស្វិតក្រៀមគឺមានដែរប៉ុន្តែតិចតួចបំផុតបងប្អូនមើលវាទុនតូទៅតាមខ្យល់បក់ហ្នឹងគឺវាល្អមើលមែនទែនជាពិសេសដើមដែលចេញផ្លែចកោមបងប្អូនសង្កេតមើលនៅខាងលើអីដូចគ្នាណាមិនមែនវាចេញតែមែកខាងក្រោមឬក៏មែកទៅថ្ងៃទេវាផ្លែលាក់ស្លឹកក៏មានដែរដោយសារចន្ទទីដែលយើងប្រើប្រភេទបាញ់បំពន់យកតែម្ដងយើងអត់ជំរុះស្លឹកវានៅច្រើនដោយសារយើងអត់បានជំរុះស្លឹកចាស់ប៉ុន្តែជាក់ស្ដែងអ្វីដែលយើងធ្វើបានវាអាចបានលទ្ធផលដូចនៅក្នុងវីដេអូនេះណាបងប្អូនទឹកដីដែលយើងចុះមកហ្នឹងដូចដឹងស្រាប់ហើយគឺដីអន់មែនតើដីខ្សោះជីជាតិដីតំបន់ឃុំសណ្ដាន់អត់សូវមានជីជាតិទេតំបន់ដែលយើងចុះមកហ្នឹងតែជាក់ស្ដែងក្តាប់វាចេញមកស្អាតបែបនេះបងប្អូនណាភាគរយដែលវាកានបានដែលវានៅសល់តែក្របធំហ្នឹងមួយចកោម5 6គ្រាប់មាន10គ្រាប់ក៏មានដែរបងប្អូនមានចកោមខ្លះ20គ្រាប់អាស្រ័យទៅលើដើមឬក៏កម្លាំងដើមរបស់វាតែជាក់ស្ដែងយើងបានឃើញណាមកចំហៀងខាន់អីគឺដូចគ្នាហើយនឹងដើមខាងក្នុងជ្រៅអីនោះភាសានេះយើងថតមកជួសិនដើម្បីឲ្យបងប្អូនមើលណាគឺវាចេញបានប៉ុណ្នេះដូចដើមខាងក្រោយខ្នងអីដូចគ្នាណាបងប្អូនមើលវាឃើញខ្យល់ណាវាធ្លាក់ទុនតូស្អាតមែនទែនណាមកចកោម10គ្រាប់ម្ចាស់ចំការគាត់កំពុងតែប្រមូលផលហើយបងប្អូនឥឡូវយើងមើលមកចំហៀងខាងនេះទៀតខ្សែទុនតូដូចគ្នាណានេះបងប្អូនចេញមកបានប៉ុណ្ណឹងហើយគាត់ថានៅខាងនេះវាចាប់ដើមលោតបន្តមកដែរទោះបីថាក្តាប់ហ្នឹងវាអត់តន់ថតឃើញនៅមេឃខ្លះនៅជាក់ស្ដែងបងប្អូនមើលបងម្ចាស់ចំការគាត់កំពុងតែដើររើសចន្ទទីរបស់គាត់បដា
ដើមខាងនេះវាចេញមកខ្លះនេះច្រើនទៅបងប្អូនបើយើងមកគៀក មុនមកម៉ែ អញ្ចឹងវីដេអូវា10នាទីជាងទៅហើយខ្ញុំសូមបញ្ចប់នៅត្រឹមហ្នឹងសូមអរគុណ